ខ្ញុំបាទសូមធ្វើការអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទ MC Play ខ្ញុំបាទសូមលើកយកនៃជោគជាតារាសីប្រចាំថ្ងៃអង្គារថាតើនៅក្នុងថ្ងៃនេះដួងរាសីរបស់ពុកម៉ែបងប្អូនប្រែប្រួលផ្លាស់ប្ដូរទៅជាយ៉ាងដូចម្ដេចនោះដើម្បីកុំឲ្យខាតពេលវេលាយូរនោះសូមអញ្ជើញរីករាយសន្តាប់ជាមួយនឹងខ្ញុំបាទដូចតទៅសម្រាប់អស់លោកអ្នកដែលកើតឆ្នាំជូតកណ្ដុរមាសឧបរាជចិញ្ចឹមនាំលាភនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនាំលាភសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នាំលាភសំណាងគឺពណ៌ស្វាយនិងពណ៌ឈាមជ្រូកលេខនាំលាភសំណាងគឺលេខ24និងលេខ68សូមខមមិនលេខ999យកលេខសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាយឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហូរហៀសម្រាប់ឆ្នាំជូតនៅថ្ងៃនេះលោកអ្នកមានអារម្មណ៍ភ្លឺថ្លាហើយជាពិសេសអាចមានដំណឹងល្អថែមទៀតក្រៅពីនេះបើមានការប្រកបការងារតែងតែត្រូវជាវាយនាយឬអ្នកគ្រប់គ្រងពេញចិត្តដែលផ្ដល់ផលប្រយោជន៍អ្វីមួយឲ្យសប្បាយចិត្តចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរមានការចម្រើនលូតលាស់និងបើចង់រើសទីកន្លែងលក់ដូរឬផ្លាស់ប្ដូរកន្លែងលក់ដូរថ្មីអ្វីមួយតែងតែផ្ដល់ផលល្អរីឯបញ្ហាស្នេហាប្រុសស្រីមានការស្រស់ស្រាយនិងផ្អែមល្ហែមល្អចំពោះគ្នាប្រពៃណាស់សម្រាប់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវកូននាំលាភនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនាំលាភសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នាំលាភសំណាងគឺពណ៌លឿងនិងពណ៌ក្រហមលេខនាំលាភសំណាងគឺលេខ35និងលេខ52សូមខមមិនលេខ168យកលេខសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាយឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហូរហៀចំពោះឆ្នាំឆ្លូវនៅថ្ងៃនេះបើលោកអ្នកមានការចាត់ចែងកិច្ចការងារចាស់ឬក៏កិច្ចការងារដែលនៅសេសសល់ពីមុនមកតែងតែផ្ដល់ផលល្អនៅពេលក្រោយវិញជានិច្ចចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរមានការចម្រើនលូតលាស់ទៅមុខដូច្នោះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើកធ្វើចំនួនតូចធំបំផុតសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខខ្សែមខ្សាន្តដូចស្លាប់មួយដងរីឯសម្ព័ន្ធស្នេហាប្រុសស្រីមានភាពយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាប្រពៃសម្រាប់អស់លោកអ្នកដែលកើតឆ្នាំខាលខ្លាសេដ្ឋីចិញ្ចឹមមានប្រាជ្ញាឆ្លាតវៃមានគំនិតភ្លឺថ្លាហើយអនាគតខ្លាយជាអ្នកមានអំណាចនិងទ្រព្យស្ដុកស្ដំម៉ោងនាំលាភសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង9យប់ពណ៌នាំលាភសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនាំលាភសំណាងគឺលេខ89និងលេខ69សូមខមមិនលេខ898យកលេខសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាយឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហូរហៀចំពោះឆ្នាំខាលនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយតែងតែភ្លឺថ្លានិងជួបតែសេចក្តីសោមនស្សច្រើនលោកអ្នកអាចសម្រុកការងារបានហើយពីព្រោះថាផលជាផ្លែផ្កាហុចមកវិញគួរជាទីកក់ក្ដៅចំណែកបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរតែងតែអាចទាក់ទាញអតិថិជនចាស់ថ្មីឲ្យចូលមកបានគួរជាទីពេញចិត្តនិងជាពិសេសបើចង់ផ្លាស់ប្ដូរមុខរបរថ្មីតែងតែអាចសមដូចប្រកបជានិច្ចសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសេចក្តីស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងមានការចម្រើនលូតលាស់ទៅមុខជានិច្ចសម្រាប់អស់លោកអ្នកដែលកើតឆ្នាំថោះទុនសាយមាសមានបារមីដែលជាមានអំណាចមានមនុស្សជួយជ្រោមជ្រែងសម្រាប់ការងារតូចធំដើម្បីឲ្យអនាគតខ្លាយជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនាំលេខសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង9យប់
ពណ៌នំលេបសំណាងគឺពណ៌ផ្ទៃមេឃនិងពណ៌ផ្កាឈូកលេខនំលេបសំណាងគឺលេខ45និងលេខ66សូមខមមិនលេខ989យកសម្បត្តិមហាសេដ្ឋីមានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមទំនេរទាយឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជីមានលុយចូលហូហៀចំពោះឆ្នាំថោះក្នុងថ្ងៃនេះទោះលោកអ្នកប្រកបកិច្ចការងារអ្វីក៏ដោយក៏អាចចាប់ផ្ដើមពេញដៃពេញជើងបានហើយចំពោះបញ្ហាការងារប្រកាសនិងសុខភាពមិនចោទជាបញ្ហាទេនិងបើមានការឈ្មោះតែងតែជួបសេចក្តីសម្រេចដោយកប់បំណងចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញជួបការលំបាកក្នុងការរកផលចំណូលបន្តិចព្រោះតែមានការប្រជែងគ្នាច្រើនហើយជាពិសេសប្រយ័ត្នប្រយែងមានចំនួនវិវាទព្រោះតែការដណ្ដើមអតិថិជនគ្នាបញ្ហាសម្ព័ន្ធស្នេហាប្រុសស្រីមានភាពផុយស្រួយចំនួនវិវាទណាស់ហើយបើចេះអត់ឱនឲ្យគ្នាខ្លះទើបអាចគេចផុតពីរឿងរ៉ាវចម្រុងចម្រាស់ទៅរួចសម្រាប់អស់លោកអ្នកដែលកើតឆ្នាំរោងពោះអ្នកក្រេតមន្ត្រីចិញ្ចឹមធ្វើអ្វីមួយតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចធ្វើការតូចធំតែងតែមានអ្នកគ្រប់គ្រងទំនុកបំរុងសពគ្រប់បែបយ៉ាងសម្រាប់ម៉ោងនាំលេបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង9យប់ពណ៌នំលេបសំណាងគឺពណ៌សនិងពណ៌ខៀវលេខនំលេបសំណាងគឺលេខ52និងលេខ96សូមខមមិនលេខ777យកលេបសម្បត្តិអុកញ៉ាមានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមទំនេរទាយឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលេបមានជ័យមានលុយចូលហូហៀចំពោះឆ្នាំរោងនៅថ្ងៃនេះបើទោះធ្វើអ្វីក៏ដោយតែងតែមានការជឿនលឿនគួរសមម្លោះហើយរាល់កិច្ចការងារបើសម្រុកធ្វើតែងតែបានជោគជ័យត្រឡប់មកវិញសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរឃើញថាទាំងការជួញទីជិតឆ្ងាយមានភាពលំនឹងល្អពោគឺមិនមានអ្វីប្រែប្រួលដូចជាទីគាត់សម្គាល់ទេគឺដូចសមមួយដងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពប្រទែងប្រទើសនិងបញ្ហារត់ចូលច្រើនក៏បីមានការប្រុងប្រយ័ត្នប្រយែងរីឯសេចក្តីស្នេហាប្រុសស្រីតែងតែមានរឿងរ៉ាវរកាំរកោសចូលមកកកោផ្លូវចិត្តធ្វើឲ្យកើតការប្រទែងប្រទើសគ្នាច្រើនសម្រាប់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់ពោះទេវតាចិញ្ចឹមមានលៀបមានជ័យមានមនុស្សជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនាំលេបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នំលេបសំណាងគឺពណ៌លឿងនិងពណ៌ក្រហមលេខនំលេបសំណាងគឺលេខ69និងលេខ98សូមខមមិនលេខ198យកលេបសម្បត្តិអភិជនលុយរយលានមានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមទំនេរទាយឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជីមានលុយចូលហូហៀសម្រាប់ឆ្នាំម្សាញ់សម្រាប់ការប្រកបការងារសពគ្រប់បែបយ៉ាងបើទោះបីជួបការលំបាកលំបិននិងត្រូវការពេលវេលាក្តីតែក៏អាចទទួលបានលទ្ធផលល្អៗជានិច្ចសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរបើលោកអ្នកចង់បើកមុខរបររកស៊ីថ្មីឬផ្លាស់ប្ដូរទីកន្លែងរកស៊ីតែងតែផ្ដល់ផលល្អមកវិញជានិច្ចឬអាចសម្ព័ន្ធស្នេហាកំឡោះក្រមុំបើមានណាត់ជួបគូស្នេហ៍ឬចង់សាសងអ្វីមួយតែងតែមានភាពផ្អែមល្ហែមនិងស្រស់ស្រាយចំពោះគ្នាប្រពៃសម្រាប់អស់លោកអ្នកដែលកើតឆ្នាំមមីសេះមេតបចិញ្ចឹមនាំលេបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្តុកស្តម្ភម៉ោងនាំលេបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7យប់ពណ៌នំលេបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលេបសំណាងគឺលេខ22និងលេខ64សូមខមមិនលេខ168យកលេបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមទំនេរទាយឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលេបមានជ័យមានលុយចូលហូហៀចំពោះឆ្នាំមមីក្នុងថ្ងៃនេះមានជោគមានសេរីហើយបើទោះបីធ្វើអ្វីក៏ដោយតែងតែមានការរីកលូតលាស់និងមានជោគមានជ័យគួរសមសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការប្រជែងគ្នាច្រើននិងជាពិសេសមានការប្រទែងប្រទើសជាមួយអ្នកមានមុខរបរដូចគ្នាហេតុនេះក៏បីមានការបើកចិត្តឲ្យទូលេខបន្តិចទៅគ្មានរឿងរ៉ាវចម្រូងចម្រាសចូលមកក្នុងខ្លួនបានសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបភាព
សុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងមានភាពផ្អែមល្ហែមចំពោះគ្នាប្រពៃសម្រាប់អស់លោកអ្នកដែលកើតឆ្នាំមមែពពែមាសមានបារមីដែលជះឈ្នះអស់មាសត្រូវប្រាថ្នាអ្វីតែងតែបានសម្រេចនិងអនាគតក្លាយជាសេដ្ឋីគេហបតីឬក៏អ្នកមានជាន់ខ្ពស់សម្រាប់ម៉ោងនំលេបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8យប់ពណ៌នំលេបសំណាងគឺពណ៌សនិងពណ៌លឿងលេខនំលេបសំណាងគឺលេខ46និងលេខ59សូមខមមិនលេខ168យកលេបសម្បត្តិអ្នកមានជាន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាឆត់បំផុតនឹងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំមមែនៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់ការទំនាក់ទំនងឬរៀបចំពិធីអ្វីមួយផងចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញបើលោកអ្នកចង់បើកហាងថ្មីឬផ្លាស់ប្ដូរមុខរបរថ្មីជាឱកាសល្អប្រពៃមួយដែរព្រោះអាចមានការជឿនលឿនសពគ្រប់បែបយ៉ាងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសេចក្តីស្នេហាប្រុសស្រីមានភាពស្រស់ស្រាយនិងផ្អែមល្ហែមគួរជាទីកក់ក្ដៅជានិច្ចសម្រាប់អស់លោកអ្នកដែលកើតឆ្នាំវោកស្វាមន្ត្រីចិញ្ចឹមនាំលេបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតក្លាយជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនាំលេបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8យប់ពណ៌នំលេបសំណាងគឺពណ៌ខ្មៅនិងពណ៌ស្វាយលេខនំលេបសំណាងគឺលេខ29និងលេខ69សូមខមមិនលេខ666យកលេបសម្បត្តិមហាសំពៅលួងមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំវោកនៅថ្ងៃនេះបើលោកអ្នកធ្វើអ្វីកុំរងចាំយូរពេកពីព្រោះថាផលជាផ្លែផ្កាតែងតែហោចមកវិញជានិច្ចសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញដោយសារដួងរាសីងើបឡើងខ្ពស់ដូចនេះទោះជួញទីជិតឆ្ងាយលោកអ្នកអាចរកផលកម្រៃហោចចូលមួយក្រនបំពេញបំពង់ផងដែរសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានភាពស្រស់ស្រាយនិងផ្អែមល្ហែមល្អចំពោះគ្នាប្រពៃណាស់សម្រាប់អស់លោកអ្នកដែលកើតឆ្នាំរកាមាន់មាសប្រាក់នាំលៀបនាំជ័យអុកញ៉ាចិញ្ចឹមមានសំណាងល្អឈ្នះអស់មាសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតក្លាយជាអ្នកមានជាន់ខ្ពស់សម្រាប់ម៉ោងនាំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង7យប់ពណ៌នំលេបសំណាងគឺពណ៌ក្រហមនិងពណ៌សលេខនំលេបសំណាងគឺលេខ11និងលេខ69សូមខមមិនលេខ868យកលេបសម្បត្តិអ្នកមានជាន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរកានៅថ្ងៃនេះមិនផ្ដល់ផលល្អសម្រាប់អស់លោកអ្នកក្នុងការប្រកបកិច្ចការងារណាដែលសំខាន់ពេកឡើយពីព្រោះថាផលអាក្រក់នោះឃើញថាងាយកើតឡើងចំពោះមុខផងសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរបើទោះបីលោកអ្នកជួញទីជិតឆ្ងាយមិនថាផ្លូវកោកផ្លូវទឹកក្តីទោះចំណូលមិនច្រើនតែក៏មានភាពសុខដុមល្អសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយពេលទៅមានសុវត្ថិភាពគួរសមតែពេលត្រឡប់មកវិញក៏បីមានការប្រុងប្រយ័ត្នប្រយែងរីឯសេចក្តីស្នេហាកំឡោះក្រមុំជួនកាលត្រូវរើជួនកាលរកម្មចិត្តមិនសូវទៀងទាត់នោះឡើយសម្រាប់អស់លោកអ្នកដែលកើតឆ្នាំចសនក់នំលេបអបរាចិញ្ចឹមមានសំណាងល្អឈ្នះអមេសត្រូវប្រាថ្នាអ្វីបានសម្រេចនិងអនាគតក្លាយជាសេដ្ឋីគេហបតីឬក៏អ្នកមានជាន់ខ្ពស់សម្រាប់ម៉ោងនំលេបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នំលេបសំណាងគឺពណ៌លឿងនិងពណ៌ក្រហមលេខនំលេបសំណាងគឺលេខ58និងលេខ68សូមខមមិនលេខ888យកលេបសម្បត្តិអ្នកមានជាន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាឆត់បំផុតនិងមានសំណាងល្អប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំចក្នុងថ្ងៃនេះមានជោគមានសេរីហើយបើទោះបីធ្វើអ្វីក៏
ដោយតែងតែមានការរីកលូតលាស់និងមានជោគមានជ័យគួរសមសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរមានការប្រជែងគ្នាច្រើនជាពិសេសមានការប្រតឹងប្រទើសជាមួយអ្នកមានមុខរបរដូចគ្នាហេតុនេះក៏បីមានការប្រុងប្រយ័ត្នប្រយែងនិងបើកចិត្តឲ្យបានទូលេខបន្តិចទៅរឿងរ៉ាវចម្រូងចម្រាសមិនអាចកើតឡើងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសុខដុមល្អទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងផ្អែមល្ហែមល្អចំពោះគ្នាប្រពៃសម្រាប់អស់លោកអ្នកដែលកើតឆ្នាំកុរជ្រូកនាំលាភនាំជីនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនាំលាភសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7ល្ងាចពណ៌នំលេបសំណាងគឺពណ៌ផ្កាឈូកនិងពណ៌លឿងលេខនំលេបសំណាងគឺលេខ98និង86សូមខមមិនលេខ899យកលេបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាយឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលេបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំកុរនៅថ្ងៃនេះការប្រកបការងារជឿនលឿនច្រើនផ្នែកក្នុងនេះមិនថាជារឿងការងារប្រកាសឬក៏រឿងផ្ទាល់ខ្លួននោះទេសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានភាពរលូនល្អទៅមុខនិងបើមានការរកប្រាក់កម្រៃទៀតសោតក៏គ្រាន់បើជាងមុនផងដែរសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្តីជួបរឿងការយល់ខុសនិងមានភាពប្រច័យប្រច័ណ្ឌកំពុងចូលលោកលុយច្រើនដូចនេះត្រូវកាត់បន្ថយការបង្កជម្លោះវិវាទចេញពីខ្លួនខ្លះទៅប្រសើរបាទចំពោះជោគជាតារាសីប្រចាំឆ្នាំទាំង12ខ្ញុំបានក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះជាចុងក្រោយប្រសិនបើមានពាក្យលើសលួសខ្វះខាតត្រង់ប្រការណាមួយសូមពុកម៉ែបងប្អូនជួយអធិស្ឋានដល់រូបខ្ញុំបាទផងហើយខ្ញុំបាទក៏សូមជូនពរដល់ពុកម៉ែបងប្អូនក្នុងការធ្វើដំណើរទីជិតឆ្ងាយសូមឲ្យប្រកបទៅដោយសុខសុវត្ថិភាពទាំងពេលទៅនិងពេលត្រឡប់មកវិញហើយខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា